ឈើប្រណិតប្រភេទធ្នង់ចំនួន6សន្លឹកដែលអាចមានតម្លៃរាប់ពាន់ដុល្លារត្រូវបានរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងរឹបអូសឈើប្រណិតជាប្រភេទឈើធ្នង់មានមុខកាត់ធំធំនិងមានប្រវែង4ម៉ែត្រចំនួន6សន្លឹកដែលក្រុមឈ្មួញបានធ្វើសកម្មភាពដឹកជញ្ជូនតាមទូកនាពេលយប់កាត់លើផ្ទៃទឹកទន្លេសេកុងយកមកផ្ញើទុកនៅផ្ទះប្រជាពលរដ្ឋនោះនៅរសៀលថ្ងៃពុធម្សិលមិញត្រូវបានក្រុមមន្ត្រីជំនាញរដ្ឋបាលព្រៃឈើខេត្តចុះបង្ក្រាបនិងរឹបអូសយកមករក្សាទុកនៅខណ្ឌរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងនាវេលាម៉ោងប្រមាណជាជាង3រសៀលថ្ងៃ28សីហាឈើប្រណិតត្រូវគេនិយាយថាជារបស់ឈ្មួញមួយក្រុមដែលមានមូលដ្ឋាននៅខេត្តរតនគិរីដែលប្រកបរបរល្មើសច្បាប់ក្នុងដែនដីខេត្តស្ទឹងត្រែងប៉ុន្តែគេមិនបានបង្ហើបឲ្យដឹងថាមានឈ្មោះអីនោះទេប្រភពបានបង្ហើបឲ្យដឹងថាឈើធ្នង់ទាំងនោះត្រូវបានក្រុមឈ្មួញធ្វើសកម្មភាពដឹកជញ្ជូនតាមទូកនាពេលយប់ជ្រៅចេញពីក្នុងភូមិសាស្ត្រភូមិញឿនឃុំស្ដៅស្រុកសេសានបន្តឆ្ពោះចូលមកក្នុងក្រុងទៅជារៀងរាល់យប់ដឹកមកផ្ញើទុកនៅតាមផ្ទះប្រជាពលរដ្ឋដែលមានមូលដ្ឋាននៅប្របនឹងដងទន្លេក្នុងខេត្តបន្ទាប់មកទើបគេលក់បន្តទៅឲ្យឈ្មួញផ្សេងទៀតក្នុងតម្លៃខ្ពស់ឈើប្រណិតខ្លះត្រូវគេនិយាយថាជួនកាលឈ្មួញបានដាក់បង្កប់ដឹកតាមរថយន្តឈ្នួលស្ទឹងត្រែងឆ្ពោះទៅរាជធានីភ្នំពេញជួនបង្កប់តាមរថយន្តកាមីយ៉ុងធំធំផ្ទុកទំនិញក្នុងស្រុកដឹកចូលទៅប្រទេសវៀតណាមតាមច្រករបៀងក្នុងស្រុកស្នួលខេត្តក្រចេះដោយបន្លំភ្នែកសមត្ថកិច្ចឈើធ្នង់ទាំង6សន្លឹកដែលរឹបអូសបាននោះត្រូវគេនិយាយថាឈ្មួញបានទិញពីក្នុងតំបន់ញឿនស្ថិតក្នុងឃុំស្ដៅស្រុកសេសានក្នុងមួយសន្លឹកមានតម្លៃ250ដុល្លារហើយលក់បន្តមួយសន្លឹកមានតម្លៃមិនក្រោមពី500ដុល្លារសហរដ្ឋអាមេរិកនោះឡើយមន្ត្រីផ្នែករដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងបានបញ្ជាក់ថាឈើដែលបង្ក្រាបបាននៅពេលនេះមានចំនួន6សន្លឹកមានកម្រាស់មួយទឹកនិងមានមុខកាត់ចាប់ពី60ទៅ85សង់ទីម៉ែត្រសន្លឹកខ្លះមានប្រវែង3ម៉ែត្រនិងសន្លឹកខ្លះទៀតមានប្រវែង4ម៉ែត្រនៅគ្រាបច្ចុប្បន្នឈើប្រណិតជាប្រភេទឈើធ្នង់ទាំង6សន្លឹកដែលមានប្រវែងវែងនិងមានមុខកាត់ធំធំនោះត្រូវបានគេរក្សាទុកនៅខណ្ឌរដ្ឋបាលព្រៃឈើខេត្តស្ទឹងត្រែងខ្ញុំឡុងសម្បូរអប្សរាណែតរាយការណ៍ពីខេត្តស្ទឹងត្រែង។